ប៉ុន្តែមនុស្សម្នាជាច្រើនបានស្គាល់អ្នកអង្គញ៉ាលេងនវត្រាដែលកំពុងតែពាក់នេះគឺរហូតដល់ទៅចាថាតើចំនួនប៉ុន្មាននោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប៉ុន្តែមនុស្សម្នាជាច្រើនបានស្គាល់អ្នកអង្គញ៉ាលេងនវត្រារួចមកហើយព្រោះបច្ចុប្បន្ននេះអ្នកអង្គញ៉ាកំពុងតែមានភាពល្បីលេចធ្លោមិនធម្មតាក្នុងចំណោមអ្នករកស៊ីធំធំក្នុងប្រទេសកម្ពុជាទន្ទឹមនឹងនេះមហាជនស្ទើរតែទាំងអស់ពិតជាសរសើរពី
បំផុតដោយភាគច្រើនត្រូវបានគេមើលឃើញថាអ្នកឧកញ៉ាទៅណាមកណាត្រឹមពាក់អាវនិងស្លៀកខោយ៉ាងធម្មតាមិនឆើតឆាយហឺហាអ្វីបន្តិចសោះតែប្រសិនបើអ្នកទាំងអស់គ្នាគិតបែបនេះគឺពិតជាខុសណាស់ក៏ព្រោះតែទាំងនោះជារឿងសាមញ្ញតែមិនធម្មតាគ្រាន់តែក្រឡេកទៅមើលតម្លៃរបស់ខ្សែក្រវ៉ាន់លើចង្កេះអ្នកឧកញ៉ាមានតម្លៃកប់ទៅហើយគួរបញ្ជាក់ផងដែរថាខ្សែក្រវ៉ាត់របស់អ្នកឧកញ៉ាលេងនវត្រាគឺជាខ្សែក្រវ៉ាត់ម៉ាកល្បីរបស់អ៊ីតាលីដែលមានឈ្មោះថា Stefano Ricci គ្រាន់តែខ្សែក្រវ៉ាត់មួយនេះគឺមានតម្លៃរហូតទៅដល់ក្បែរ3000ដុល្លារឯណោះចាពិតជាមិនធម្មតានោះទេនេះគឺជាតម្លៃខ្សែក្រវ៉ាត់របស់អ្នកឧកញ៉ាលេងនវត្រាដែលឃើញសាមញ្ញសាមញ្ញប៉ុន្តែកប់តែម្ដងតម្លៃក្បែរ3000ដុល្លារឯណោះយើងតែងតែលើកឡើងថាអ្នកឧកញ៉ាលេងនវត្រាគឺជាឧកញ៉ាមួយរូបដែលមិនសូវជាលេងខ្លួនចំពោះសម្លៀកបំពាក់នោះទេប៉ុន្តែនៅខាងក្រោយនៃតម្លៃសម្លៀកបំពាក់ក៏ដូចជារបស់ប្រើប្រាស់របស់អ្នកឧកញ៉ាគឺពិតជាថ្លៃមិនធម្មតាចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតើតោងនឹងព័ត៌មាននេះដែរក៏សូមបញ្ជាក់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា